cha sum chung riệp xúa đôi nâng sập đà môn môn sma cung nẹ sang sang Campuchia tăng tài nôm do krum hôn đàm biến côn hợp hiếp do một chung lục nẹ xâm rạp sập đà nịp hồng đáy sma cung nẹ sang sang Campuchia nâng chạy rùm lại krum hôn đàm biến côn hợp hiếp nâng sang đà khu chung nôn pra mần thàn tiền cùng mọi khát bê yú xung trên tư xin à đôi to tờ LH Concrete chỉ krum hôn miên xe và cam tờ tùa chạc bê tông đà biến côn hợp hiếp của xâm nóng sạp tờ tam sang đà chết nâng ơn tờ chết ធានាបាននៅការផលិតគ្រប់ចំនួន ប្រកបទៅដោយគុណភាពខ្ពស់និងស្តង់ដារអន្តរជាតិចង់បានគ្រឿងចាក់សំណង់រថយន្តដែលល្អរឹងមាំធន់បានយូរកំភ្លេចយូអឹមជីខេមបូឌៀភ្នំពេញផ្លាស្ទិកជាក្រុមហ៊ុនដែលមានលក់ទៅយកផ្គត់ផ្គង់ដល់វិស័យទឹកស្អាតវិស័យសំណង់ធំធំវិស័យអគ្គិសនីវិស័យកសិកម្មទៅយក ផលិតតាមស្តង់ដារម៉ាឡេស៊ី ISO 14527 ចុងបានទយោដែលមានគុណភាពល្អជាប់ធន់បានយូរកំភ្លេចភ្នំពេញផ្លាស្ទិកប្រូដាក់ស៊ីណូហៃដ្រូជាក្រុមហ៊ុនផ្គត់ផ្គង់សេវាកម្មធ្វើផ្លូវថ្នល់ស្ពានអាគារតូចធំគ្រប់ប្រភេទជាពិសេសទំនប់វារីអគ្គិសនីជាច្រើនកន្លែងផងដែរ ប្រសិនជាលោកអ្នកត្រូវការសេវាកម្មល្អចង់បានអគារសំណង់ផ្លូវថ្នល់ស្ពានរឹងមាំកុំភ្លេចស៊ីណូហៃដ្រូហានហ្វេប្រូជាក្រុមហ៊ុននាំចូលនិងផ្គត់ផ្គង់ម៉ូតូបូមទឹកនិងម៉ាស៊ីនសម្រាប់ពន្លត់អគ្គិសនីភ័យមានគុណភាពនិងស្តង់ដារខ្ពស់មានច្បាប់ជីវកម្មត្រឹមត្រូវមានសិទ្ធិផ្ដាច់មុខពីរោងចក្រធានារៀបចំដំឡើងតាមតម្រូវការរបស់អតិថិជនមួយរយភាគរយចង់បានម៉ូតូបូមទឹក និងម៉ាស៊ីនផលិតអគ្គិសនីដែលមានគុណភាពល្អកុំភ្លេចខាងហ្វេប្រូចាជាចុងក្រោយបើសិនជាលោកអ្នកមានតម្រូវការឬក៏សេវាកម្មណាមួយដែលមានគុណភាពនិងស្តង់ដារខ្ពស់ហើយតម្លៃសមរម្យកុំភ្លេចទំនាក់ទំនងមកកាន់លេខ0965 536 6613ឬក៏ Facebook website ឬក៏ Channel YouTube របស់សមាគមផងដែរចា៎ខ្ញុំខ្ញុំឋានបតុមពីសមាគមអ្នកសាងសង់កម្ពុជាសូមអរគុណសូមគោរពលា